ណាចាញ់អៀវអៀវនេះអត់កាត់ចកាគេនិយាយឆ្ងាយអូនកុំចាក់ផងបងទៅឲ្យបងចាក់ខ្លួនឯងអូហេអៀវអៀវអៀវហេពីណាតែមកពីពេកជួយៀបតាមពីមកតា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 អោអោចាប់ដល់ចាប់ដល់មួយពីរបីចុចអោអោគូអ្នកឈ្នះអ្នកឈ្នះទៅខាងក្រោយសាច់សុំពីរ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 មកនេះកុំលឿនពេកចាំកុំលឿនពេកថាពេលទៅទេតែចាំតែគេមកដល់ជួយចាំតែតាមណា